ប្រធានាធិបតីរុស្ស៊ី Vladimir Putin ចោទក្រុមសម្ព័ន្ធមិត្តសហរដ្ឋអាមេរិកថាកំពុងតែរៀបចំខ្លួនរុញទៅរកសង្គ្រាមលោកលើកទី3ដែលជាសង្គ្រាមនុយក្លេអ៊ែរយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន AP ការបិទបញ្ចប់សង្គ្រាមលោកលើកទី2នៅអឺរ៉ុបនោះរុស្ស៊ីបរិបខូបនេះដោយមានការធ្វើក្បួនព្យុហយាត្រាកងទ័ពផងដែរដោយមានវត្តមានមេរងនាំកម្ពុជារបស់ប្រទេសមហាអំណាចនេះចូលរួមផងដែររហូតដល់មានមេរងនាំនៃបណ្ដាប្រទេសសម្ព័ន្ធមិត្តក៏ចូលរួមផងដែរតែគណៈនោះប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនដែលជាអ្នកបញ្ជាលើកទ័ពលុកលុយប្រទេសអ៊ុយក្រែននោះលោកនៅតែថ្លែងអំពីមោទនភាពរបស់រុស្ស៊ីរបស់សហភាពសូវៀតដែលផ្
ជាមួយនឹងការដែលលោកសច្ចានិងចំពោះមុខអ្នកនយោបាយនិងមេតរបស់លោកគឺធ្វើយ៉ាងណាសង្គ្រាមដែលការពារសេរីភាពទឹកដីរបស់រុស្ស៊ីនេះគឺត្រូវឲ្យឈ្នះលើអ្នកដែលគម្រាមកំហែងសន្តិសុខរបស់រុស្ស៊ីលោកពូទីនបានចែងសេចក្តីថ្លែងការណ៍របស់លោកនោះនៅទីលានក្រហមនៃការរំលឹកជ័យជំនះរបស់រុស្ស៊ីជ័យជំនះរបស់សហភាពសូវៀតនិងរុស្ស៊ីនៅលើកងទ័ពអាល្លឺម៉ង់លោកនៅតែបាញ់ឆ្ពោះទៅរកមោទនភាពរបស់លោកដែលថាសង្គ្
ប្រហារទៅលើពួកប្រចាំប្រទេសទៅលើក្រុមប្រទេសណាតូដោយព្រមមានថាបើណាតូបញ្ជូនកងទ័ពចូលទៅទឹកដីអ៊ុយក្រែនវាចូលដល់ដំណាក់កាលនៃសង្គ្រាមរុស្ស៊ីនិងណាតូហើយវាជាសង្គ្រាមណាតូចូលជំនួសអ៊ុយក្រែនដូច្នេះរុស្ស៊ីក្នុងនាមជាប្រទេសមហាអំណាចនៅក្លេអែមិនត្រូវទុកអាវុធប្រភេទនេះនៅក្នុងឃ្លាំងនោះទេត្រូវតែយកចេញហើយធ្វើការវាយប្រហារទៅលើគោលដៅទាំងឡាយណាដែលចាំបាច់បំផុត ស្ថានភាពដែលតានតឹងកាន់តែកាន់ឡើងនៃការប្រជុំបុកដាក់គ្នារវាងកងទ័ពរុស្ស៊ីនិងកងទ័ពនៃក្រុមប្រទេសណាតូនោះអ្នកជំនាញនិងអ្នកសិក្សាវិទ្យាសាស្ត្រសង្គ្រាមបារម្ភថាបើគ្មានការចរចាដើម្បីបិទបញ្ចប់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែនហើយទាន់ពេលវេលាទីនោះហើយបែរជាមានការវាយប្រហារណាមួយចូលទៅទឹកដីនៃសមាជិកណាតូវាជាពំរូទីវាទៅរកសង្គ្រាមណាតូនិងរុស្ស៊ីហើយសង្គ្រាមនេះវាធានដល់ការប្រើប្រាស់អាវុធ ដល់កំណាចបំផុតទៀតផងមានដូចជាអាវុធនុយក្លេអ៊ែរជាដើមនេះព្រោះទាំងរុស្ស៊ីនិងណាតូសុទ្ធតែមានអាវុធប្រឡាយលោកដូចគ្នារុស្ស៊ីមានក្បាលគ្រាប់នុយក្លេអ៊ែរច្រើនជាងសហរដ្ឋអាមេរិកមាន 7.6 ពាន់គ្រាប់រីឯអាមេរិកមាន 5,550 គ្រាប់តែយ៉ាងណានៅក្នុងអឺរ៉ុបនេះមានប្រទេសពីរទៀតដែលមានក្បាលគ្រាប់នុយក្លេអ៊ែររបស់ខ្លួននោះគឺប្រទេសបារាំងនិងអង់គ្លេសបារាំងមានក្បាលគ្រាប់នុយក្លេអ៊ែរ 6 ក្រុមអង់គ្លេសមាន 256 ក្រុមសហរដ្ឋអាមេរិកបានដាក់ពង្រាយក្បាលគ្រាប់នុយក្លេអ៊ែររួចទៅហើយនៅប្រទេសចំនួន 5នៅទ្វីបអឺរ៉ុបនេះក្នុងនោះមានប្រទេសហូឡង់ស៊ុយអែតអ៊ីតាលីទូគីនិងអាល្លឺម៉ង់ថ្មីៗនេះប្រធានាធិបតីប៉ូឡូញអង់ជេដូតាបានថ្លែងថាលោកបារម្ភអំពីប្រទេសមួយដែលមានក្បាលគ្រាប់នុយក្លេអ៊ែរដាក់ក្បែរព្រំដែនរបស់លោកគឺប្រទេសបេឡារុសលោកទទូចឲ្យសហរដ្ឋអាមេរិកបញ្ជូនក្បាលគ
ជាពំរុយទីវានឹងទាញទៅរកសង្គ្រាមដែលរុស្ស៊ីអាចនឹងប៉ះទង្គិចជាមួយនឹងប្រទេសជិតខាងនឹងអ៊ុយក្រែនដែលក្នុងនោះមានទាំងប្រទេសប៉ូឡូញផងដែរលោកអង្ជេដូដាបានថ្លែងថាប៉ូឡូញបានត្រៀមរួចរាល់ហើយបើមានសង្គ្រាមនៅអឺរ៉ុបខាងកើតផ្ទុះឡើងនោះប៉ុន្តែប៉ូឡូញព្រមមានហៅថាសង្គ្រាមមិនត្រឹមតែរុស្ស៊ីនិងប៉ូឡូញទីគឺវាអាចសង្គ្រាមប្រទេសបេឡារុសនិងប៉ូឡូញផងដែរប្រសិនបើសង្គ្រាមអឺរ៉